ើទូអាយក្នុងដួងចិត្តអូនបានទេមានស្មួនបើអូននាងនៅគុំនេះផងនៅគុំងោះតែដងស្មងអត់មានរេបងធ្វើតាមចិត្តមានទេឲ្យតែពីស្អីបាញ់ជាបានធ្វើទូអាយក្នុងដួងចិត្តអូនជាទេនឹងនួនថាបងមិនចេញចិនណាយបានបីត្រកងទោះស្លាប់ក៏បងមិនស្ដាយបោជាទាំងចិត្តទាំងកាយឆោមឆាយសំអូនជាទូជាគូបំរើពុំងាររាល់ពេលនិន្ទ្រីបងច្រៀងបំពេថ្នាក់ថ្នមខ្វាំងខាត្រង់ណាសូមអូនមេត្តាបងបងជាតិនិងស្នេហ៍តែនួនអងលើកបូនស្នេហ៍នឹងស្នេហ៍តែនួនអងលើកបូនស្នេហ៍